ខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានកំសាន្តថ្មីទៀតហើយចា៎ដែលមានចំណងជើងថាបាត់មុខយូរហើយឃើញល្អហួសនិយាយបែបនេះទូចសិននេះតបទៅវិញថាស្នាដៃរបស់ខ្ញុំចាស់កុមារីល្អហួសមានឈ្មោះពិតថាសុកគឹមហួង ត្រូវបានគេដឹងជាទូទៅថាជាកូនអ្នកនាងចំច័ន្ទនិងត្រូវជាក្មួយស្រីរបស់អ្នកនាងដេនីខ្វាន់តែក្រោយមកដេនីខ្វាន់បានបញ្ជាក់ច្បាស់ច្បាស់ថាជាកូនបង្កើតរបស់នាងទៅវិញកន្លងមកកុមារីស្ថិតក្នុងវ័យ14ឆ្នាំរូបនេះត្រូវបានក្រុមគ្រួសារបង្ហាញគោលបំណង ចង់ឲ្យនាងចូលរួមតំណាងកម្ពុជាក្នុងកម្មវិធី Miss Universe នាពេលអនាគតផងដែរខណៈពេលនេះនាងកាន់តែធំពេញវ័យនោះទោះយ៉ាងណានេះជារឿងអនាគតប៉ុណ្ណោះងាកមកមើលបច្ចុប្បន្នល្អហួសត្រូវបានមហាជនជាច្រើនកោតសរសើរនៅរូបសម្រស់ នឹងទេពកសលសិល្បៈរបស់នាងតាំងពីកុមារភាពខណៈពេលមុខមាត់របស់នាងត្រូវបានគេប្រៀបធៀបស្អាតដូចទៅនឹងនាងយ៉ាយ៉ាតួឯកថៃទៀតផងលើពីនេះល្អហួសក៏ឧស្សាហ៍យកបទចម្រៀងមួយចំនួនមកច្រៀងឡើងវិញ ដើម្បីបំរើអារម្មណ៍ទស្សនិកជនទៀតផងជាមួយនឹងការសម្ដែងកាយវិការដ៏រស់រវើកទឹកមុខគួរឲ្យស្រឡាញ់គយគុណមិនចេះចិនណៃនោះអ្វីដែលកាន់តែចាប់អារម្មណ៍ទៀតនោះថ្មីថ្មីនេះពូល្អហួសបានបង្ហាញពីដួងចិត្តរបស់នាងស្រឡាញ់ចំពោះចម្រៀងទូចសិនិចហើយជាការឆ្លើយតប ទូចសិនិចបានលើកឡើងថាអ្នកមីងអរគុណដែលក្មួយស្រីល្អហួសស្រឡាញ់អ្នកមីងជាអាយដលស្រស់ស្អាតណាស់ក្មួយស្រីមីងជូនពរក្មួយឲ្យបានសម្រេចជោគជ័យគ្រប់ការងារនាងខ្ញុំមានមោទនភាពណាស់ដែលស្នាដៃរបស់ខ្ញុំមានកុលបុត្រកុលធីតាចំនួនក្រោយយកគំរូតាម ហើយនាងខ្ញុំក៏សូមអរគុណដល់អ៊ំស្រីច័ន្ទនិងបងស្រីសូភានៅក្រៅប្រទេសនៅប្រទេសកាណាដាដែលបានកាត់ឆ្នៃរចនាម៉ូដដ៏ស្រស់ស្អាតមួយនេះជាកាដូពេលដែលនាងខ្ញុំទៅសម្ដែងនៅប្រទេសកាណាដាឆ្នាំ 1998ស្រឡាញ់ក្មួយស្រី នឹងអរគុណដល់បងប្អូនអ្នកគាំទ្រទាំងអស់គ្នាចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា